ជំរាបសួរបងប្អូនលោកស្រីទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ការ live បន្តផ្ទាល់ចេញពី page ខ្ញុំបាទផ្ទាល់ MSR Capital ហើយខ្ញុំជឿថាបងប្អូនស្រីជាច្រើនបាទតឹងរងចាំមើលដោយសារតែប្រហែលថ្ងៃហ្នឹងបាត់មុខមិនបានចែកអន្តរជាតិព័ត៌មានបាទក៏ដូចជា update នៅព្រឹត្តិការណ៍នានាជំវិញទីផ្សារហិរញ្ញវត្ថុយប់នេះយើងងាកមកចាប់អារម្មណ៍ស្ដារនិយាយបន្តិចឡើងវិញអំពីស្ភាពការទូទៅដែលបានកំពុងជះឥទ្ធិពលដល់ទីផ្សារហិរញ្ញវត្ថុទាំងមូលពោលទាំងទីផ្សារហាងឆេងមាសទីផ្សារប្រេងឆៅទីផ្សារប្រូប្រាក់ទីផ្សារភាគហ៊ុនបាទឬមួយក៏ទីផ្សាររបាយបានជាដើមថាតើស្ភាពការវិវត្តប្រែប្រួលដល់ណាហើយបាទហើយយើងបាទត្រៀមលក្ខណៈជួញដូរបែបណាក្នុងទីផ្សារហិរញ្ញវត្ថុក្នុងទីផ្សារហាងឆេងមាសឬក៏ទីផ្សារប្រូប្រាក់រួមទាំងទីផ្សារបាទផ្សេងអតីតទៀតផងហើយក៏សូមអរគុណដល់បងប្អូនអរគ្នាដែលតន្ទឹងរង់ចាំនៅទីនេះហើយចូលមកតាមដានកន្លែងបន្តឲ្យច្រើនក៏នៅទីនេះបើសិនជាបងប្អូនមានជាចម្ងល់បាទចង់សាកសួរឬចែកគ្នាអីបងប្អូនអាចធ្វើការ comment នៅទីនេះបានខ្ញុំនឹងចំណាយពេលល្ងាចនេះសាកល្បងបាទ1ម៉ោងនៅក្នុងការចែកម្លែកអាប់ដេតពីព្រឹត្តិការណ៍ព័ត៌មាននានាសួស្ដីបងមិញអនបាទជំរាបសួរបងបាទជំរាបសួរបងលក្ខបងលីដាបាទបងច័ន្ទបងចន្ទថាបាទបងរនីបងសុធាបងបាទចិនបងមុឌីតាបាទបងស៊ីណាតត្រីបាទអរច្រើនណាស់ចឹងយស៊ូបងប្អូនអរគ្នាម្ដងទៀតឥឡូវយើងកន្លែងមើលទីផ្សារហិរញ្ញវត្ថុតែម្ដងទៅបាទនៅក្នុងថ្ងៃនេះបាទយើងឃើញថាមាសបន្ទាប់ពីមានខ្យល់បោកបក់ដ៏ធំកាលពីសប្តាហ៍មុនដោយសារតែលោក Kevin សំទោសមិនមែន Kevin បោះហើយប្រធានក្រសួងរដ្ឋាភិបាលជាតិលោក Scott Bessent ដែលសុកប្រកាសអំពីផែនការនៅក្នុងការទិញចូលនៅមូលបត្រយការវែងបាទទ្វេដងត្រឡប់ចូលវិញដែលការប្រកាសអន្តរាគមន៍នៅក្នុងទីផ្សារមូលបត្រនោះបានធ្វើឲ្យទិន្នផលរដ្ឋាភិបាលជាតិអាមេរិករយការវែង10ទៅ30ឆ្នាំមានការធ្លាក់ចុះហើយដុល្លារក៏មានការធ្លាក់ចុះនឹងរុញឲ្យមាសរកថាងឆេងជាដុល្លារមានការកើនឡើងខណៈដែលស្ពាបការទូទៅនៅមជ្ឈមបូព៌ាបាទប្រេងឡើងថ្លៃក្រើតនៅរយៈកាលប្រហែលថ្ងៃចុងក្រោយនៃសប្តាហ៍មុនហើយក្តីព្រួយបារម្ភតាក់ទងបាទទៅនឹងការគម្រាមកំហែងឬក៏ការដាក់ទណ្ឌកម្មដែលបន្ថែមទៅលើអ៊ីរ៉ង់យើងដឹងហើយថាថ្ងៃច័ន្ទកន្លងទៅនេះលោក Scott Bessent គាត់បាន announcement បានប្រកាសអំពីកញ្ចប់ទណ្ឌកម្មសេដ្ឋកិច្ចដែលមិនដែលធ្លាប់មានទោះសោះទៅលើប្រទេសអ៊ីរ៉ង់ការដាក់ទណ្ឌកម្មនេះគឺក្នុងចេតនាឲ្យសេដ្ឋកិច្ចរបស់អ៊ីរ៉ង់ទូរលំតែម្ដងបាទហើយឲ្យសេដ្ឋកិច្ចអ៊ីរ៉ង់រួមទាំងកម្លាំងយោធាគឺដួលរលំងើបលែងរួចតែម្ដងអញ្ចឹងហើយបានយើងឃើញថារូបិយបានបោះអ៊ីរ៉ង់បាទគឺបាត់បង់តម្លៃដ៏ច្រើនមហាមា1ដុល្លារដូរបាន1លានជាងបាទប្រាក់រៀលអ៊ីរ៉ង់ណាទំហំនៃការបាត់បង់តម្លៃនេះមិនខុសពីលុយដេនម៉ាកលុយដេនម៉ាករបស់អាល្លឺម៉ង់នៅក្នុងសង្គ្រាមលោកលើកទី2មិនខុសគ្នាទេការដាក់ទណ្ឌកម្មនេះដែលធ្វើឲ្យរូបិយបានបាត់បង់តម្លៃរាប់បាទលានបាត់បង់តម្លៃរាប់ពាន់ភាគរយធៀបជាមួយរូបិយបានដុល្លារនេះគឺជាការដាក់ទង្គាបដ៏ធ្ងន់ធ្ងរខ្លាំងមែនទែនអញ្ចឹងហើយបានប្រហែលថ្ងៃចុងក្រោយនេះខាងអ៊ីរ៉ង់គឺខ្នះខ្នែងឡើងវិញនៅក្នុងចិត្តឬក៏មាត់ខ្លួនឯងហ្នឹងលើកឡើងអំពីភាពរឹងមាំភាពរឹងរូសនៃសេដ្ឋកិច្ចរបស់ខ្លួនថានឹងមិនជាអត្តពលខ្លាំងក្លាឬក៏បាននៅអាចទប់ទល់តស៊ូបានក៏ប៉ុន្តែការប្រកាសរបស់រដ្ឋាភិបាលជាតិរបស់អាមេរិកការប្រកាសរបស់រដ្ឋាភិបាលអាមេរិកឬការប្រកាសដាក់សម្ពាធសេដ្ឋកិច្ចលើអ៊ីរ៉ង់បានធ្វើឲ្យបាទរូបិយបានរបស់អ៊ីរ៉ង់គឺបាត់បង់តម្លៃដ៏ច្រើនមហាសាលធៀបជាមួយរូបិយបានបាទរូបិយបានដុល្លារយើងសាកសម័យឧទាហរណ៍មើលបាទក្នុងបាទរូបិយបានប្រទេសមួយសុកដែលមានតម្លៃបាត់បង់តម្លៃតែ100%ហើយឡើងដល់1000%ឡើងដល់100,000%តើវានឹងបាត់បង់តម្លៃវិជាទិញបែបណាហើយការដាក់ទណ្ឌកម្មនោះគឺមិនដាក់លើអ៊ីរ៉ង់ផ្ទាល់ទេគឺដាក់រាល់ប្រទេសទាំងឡាយណាដែលរ៉ូស៊ីជាមួយនឹងអ៊ីរ៉ង់ដែលគ្រប់គ្រងដែលផ្ដល់ជំនួយដែលផ្ដល់នៅជីវិតសេដ្ឋកិច្ចដល់អ៊ីរ៉ង់ហើយក្នុងហ្នឹងគ្រប់គ្នានៅក្នុងពិភពលោកច្បាស់ជាងាកទៅលើបាទមើលទៅលើចិន
ដោយសារតែចិនគឺជាប្រទេសដៃគូពាណិជ្ជកម្មដ៏ធំរបស់អ៊ីរ៉ង់ដែលបានចូលកិច្ចព្រមព្រៀងរយៈកាល25ឆ្នាំតាំងពីឆ្នាំ2021មកម្លេះហើយគេបាទបារម្ភថាអាចនឹងដាក់ទណ្ឌកម្មបន្ថែមទៅបាទលើប្រទេសចិនដែលរកស៊ីជាមួយអ៊ីរ៉ង់តែតាមរយៈការប្រកាសកាលពីថ្ងៃច័ន្ទកន្លងទៅលោក Scott Bessent មិនបានបញ្ជាក់ទេថាប្រទេសណានឹងរងទណ្ឌកម្មអីខ្លះគេគ្រាន់តែប្រកាសថានឹងដាក់ទណ្ឌកម្មទៅលើធនាគារណាដែលសម្របសម្រួលដោះដូរលុយឲ្យបាទអ៊ីរ៉ង់ទិញនៅលហធាតុធម្មពលប្រេងឆៅរបស់អ៊ីរ៉ង់រួមទាំងការជួញដូរមាសរបស់អ៊ីរ៉ង់រួមទាំងបរិខានិងអេឡិចត្រូនិកផ្សេងៗទៀតរបស់អ៊ីរ៉ង់ហើយថ្មីស្រាប់តែចុងក្រោយមកទៀតគេក៏បានលើកឡើងអំពីប្រទេសមួយដែលមិនចិនទេគឺជាប្រទេសអ៊ីរ៉ាក់ទៅវិញត្រង់នេះអាមេរិកមានលេបរេកខ្លាំងមែនទែនលេបរេកមានថាគេហៅថាមានព្រៀបខ្លាំងមែនទែនដៃគូពាណិជ្ជកម្មឬក៏ប្រេងរបស់អ៊ីរ៉ាក់ប្រមាណជា100,000លាននៃចំណូលជាមួយឆ្នាំមធ្យមក្នុងមួយឆ្នាំណាហើយលុយរបស់អ៊ីរ៉ាក់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុរបស់អន្តរជាតិនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុ SWIFT ប្រព័ន្ធហិរញ្ញវត្ថុរបស់អាមេរិកបាទពិតជាធ្វើឲ្យបាទអ៊ីរ៉ាក់ញ័របាទខ្លួនទៅត្រើតតែហេតុអីបានញ័រខ្លួនទៅត្រើតព្រោះអ៊ីរ៉ង់ប្រភពចំណូលប្រេងរបស់អ៊ីរ៉ង់ក្រៅតែចេញច្រកសមុទ្រអម៉ូសមិនរួចគឺបាទប្រទេសជិតខាងរបស់ខ្លួនគឺអ៊ីរ៉ាក់នឹងខ្លួនឯងអ៊ីរ៉ាក់នឹងឯងអញ្ចឹងហើយបានជាម្ដងថ្ងៃនេះស្រាប់តែមានការជជែកចរចាគ្នាឡើងវិញរវាងប្រទេសអ៊ីរ៉ង់ហើយនឹងអូម៉ង់ឬគេហៅថាអូមែនណាការជជែកចរចានេះគឺដើម្បីសម្របសម្រួលឲ្យមានចរាចរណ៍នាវាជើងទឹកឡើងវិញមានន័យថាចរាចរណ៍នាវាទឹកប្រេងឡើងវិញរវាងច្រកទាំងពីរចូលទៅគឺចូលទាំងភាគខាងត្បូងនៃប្រទេសអ៊ីរ៉ង់ហើយចេញមកវិញគឺភាគខាងជើងនៃប្រទេសអូម៉ង់នេះការជជែកគ្នាឡើងវិញនេះហើយនៅថ្ងៃបាទចុងសប្តាហ៍មកដល់ឥឡូវបានធ្វើឲ្យប្រេងស្រកបន្តិចបាទពី92 93មកស្រកមកត្រឹម80បាទ85ឥឡូវឡើងដល់87វិញបាទយ៉ាងណាក៏ដោយគឺរឿងធូរស្រាលបន្តិចនេះអាហ្នឹងតាក់ទងទៅនឹងរឿងទូទៅនៅមជ្ឈមគាតាចាត់ពលឬធម្មពលជាពិសេសប្រេងឆៅដែលវាក៏ជាអត្តពលមួយផ្នែកធំទៀតទៅលើការកើនឡើងនៃថ្លៃទំនិញអតិផរណាដែលជាកត្តាចលករចម្បងនៅក្នុងការសម្រេចចិត្តរបស់ធនាគារកណ្ដាលនេះតាក់ទងទៅនឹងរឿងនៅមជ្ឈមគាឥឡូវឃើញថាវារៀងធូរស្រាលខ្លះតែបន្ទាប់ពីមានការគម្រាមអន្តរកម្មឲ្យបញ្ជាក់មិនពីលោក Scott Bessent រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលរបស់អាមេរិកនេះមិនប្រកាសថាដាក់ទៅលើក្រុមហ៊ុនណាមួយប្រទេសណាមួយគឺមិនបានបញ្ជាក់ច្បាស់ទេប៉ុន្តែគេប្រើថាដាក់ក្នុងមធ្យោបាយការទូតមានន័យថាស្ងាត់មិនឲ្យពិភពលោកអីជួចច្បល់ទេប៉ុន្តែអានេះគឺជាក្តីព្រួយបារម្ភដ៏ធំធេងមួយទៀតយើងដឹងហើយតែការណាឮតែពីរឿងដាក់ពន្ធវាធ្វើឲ្យចិត្តអ្នកវិនិយោគជុំវិញពិភពលោកតែងតែងាកទៅរកទ្រព្យសម្បត្តិភាពហើយមាសដែលជាទ្រព្យសម្បត្តិភាពតែងតែមានតម្រូវការតាំងពីបាទសង្គ្រាមមុនមកម្លេះ2022 23 24 25រហូតដល់26ហ្នឹងកត្តាពីរដ្ឋាភិបាលជាតិរបស់អាមេរិកប្រមូលទិញនៅមូលបត្រអំណុលចូលវិញធ្វើឲ្យទិន្នផលរដ្ឋាភិបាលជាតិធ្លាក់ចុះធ្វើឲ្យលុយដុល្លារធ្លាក់ចុះរុញរូបិយប័ណ្ណដុល្លារឲ្យមានការសំទោសរុញឲ្យមាសមានការកើនឡើងមួយជ្រុងហើយការដាក់ពន្ធឬក៏បាទសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងប្រទេសផ្សេងៗនៅរុស្ស៊ីមួយរងជាពិសេសជាមួយកាណាដាផងនោះរុញឲ្យមាសដែលទ្រព្យសម្បត្តិភាពបានឡើងថ្លៃថែមមួយកម្រិតទៀតនេះជាកត្តាចលករចម្បងធំឥឡូវនេះវាដល់ពេលវេលាមួយដែលអ្នកជួញដូរទាំងអស់ទន្ទឹងរង់ចាំមើលពីការសម្រេចចិត្តរបស់លោក Kevin Voss នៅក្នុងយប់នេះគេអត់មានបញ្ជាក់ថាប្រជុំពេលណាទេប៉ុន្តែដាក់ពណ៌ក្រហមគឺនៅថ្ងៃស្អែកបាទយើងទៅមើលទាំងអស់គ្នាគឺនៅក្នុងថ្ងៃស្អែកនៅក្នុងកិច្ចប្រជុំ Jackson Hole Wyoming Jackson Hole នេះគឺជាកិច្ចប្រជុំមួយរបស់ធនាគារកណ្ដាលធំដែលតែងតែជួបជុំគ្នានិយាយតាក់ទងទៅនឹងគោលនយោបាយរបស់ប្រទេសនិយាយតាក់ទងទៅនឹងវណ្ណកម្មនៃបច្ចេកវិទ្យាឬក៏និយាយតាក់ទងទៅនឹងស្ថានភាពសេដ្ឋកិច្ចវិវត្តដល់ណាហើយធនាគារទាំងអស់នឹងដើរស្របគ្នាដោយរបៀបណាណាអញ្ចឹង Jackson Hole ដាក់ Day 1នេះអត់មានកំណត់ថាម៉ោងប្រហែលទេបាទហើយយើងក៏មិនទាន់ដឹងដែរប៉ុន្តែអ្វីដែលខ្ញុំសន្និដ្ឋានអាចនៅពេលរសៀលនៅអាមេរិកបើពេលរសៀលនៅអាមេរិកមានន័យថាម៉ោង 2 ម៉ោង 3 នៅកម្ពុជាយើងបាទហើយថ្ងៃទី 2 គឺនៅថ្ងៃសុក្រគឺនៅម៉ោង 9 នេះមានបញ្ជាក់ម៉ោងបាទFed Chairman Voss speak បាទអញ្ចឹងគាត់នឹងនិយាយនៅម៉ោង 9 ស្អែកបាទម៉ោង 9 យប់នៅកម្ពុជាយើងបាទឬក៏ម៉ោង 9 ព្រឹកនៅអាមេរិកអញ្ចឹងស្អែកយើងនឹងដឹងបាទយើងនឹងដឹងអំពីការសម្រេចចិត្ត
របស់ធនាគារក្តារទៅលើបាទគោលនយោបាយបរិភោគតើលោកមានចំហបែបណាព្រោះនេះបើយើងមើលរវាងលោក Scott Bessent ដែលជារដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលជាតិរបស់អាមេរិកការប្រកាសអន្តរាគមន៍ទៅលើទីផ្សារមូលបត្រអំណុលនេះគឺជាការដើរផ្ទុយនៃគោលនយោបាយឬបរិភោគរបស់លោក Kevin Voss លោក Kevin Voss តែងតែរឹតបន្តឹងគោលនយោបាយដោយចង់រក្សាអត្រាការប្រាក់ចង់តម្លើងអត្រាការប្រាក់ដើម្បីដាក់គំនាបដាក់សម្ពាធអតិផរណាមានការសុចចុះមកវិញក៏ប៉ុន្តែតាមរយៈលោក Kevin Voss ដែលធ្វើអន្តរាគមន៍នេះវាធ្វើឲ្យរូបិយប័ណ្ណដុល្លារវាមានការថយចុះហើយធ្វើឲ្យបាទអតិផរណាវាមានការកើនឡើងខ្ញុំនិយាយពីរឿងការធ្វើអន្តរាគមន៍ឬក៏ទិញមូលបត្រអំណុលបន្តិចចុះប្រហែលជារឿងស្មុគស្មាញហើយស៊ីជម្រៅបន្តិចប៉ុន្តែខ្ញុំព្យាយាមនិយាយធ្វើម៉េចឲ្យវារៀងមានលក្ខណៈងាយយល់ងាយស្រួលតាក់ទងនឹងការទិញមូលបត្រអំណុលនេះគេហៅថាធ្វើអន្តរាគមន៍មួយទៅលើទីផ្សារមូលបត្រអំណុលរយៈកាលវែងដោយសារអីដោយសារតែមូលបត្រអំណុលរយៈកាលវែងវាមានការលក់ចេញឬក៏មិនសូវមានចរន្តជួញដូរហ្នឹងឲ្យសកម្មទេហើយកាលណាតែនៅក្នុងទីផ្សារតែមិនសូវមានការជួញដូរសកម្មវាធ្វើឲ្យមានក្តីកង្វល់ទៅលើបញ្ហាបំណុលឬក៏បញ្ហាបានបំណុលរបស់សហរដ្ឋអាមេរិកហើយអញ្ចឹងហើយបានជាក្រសួងរដ្ឋាភិបាលជាតិហ្នឹងប្រកាសទិញចូលមកវិញហេតុអីបានទៅទិញបើខ្លួនឯងបោះលក់ហើយចាំបាច់ប្រមូលទិញមកវិញទៅអីដោយសារតែមានការដាក់លក់ក៏ប៉ុន្តែវាអត់មានអ្នកទិញនៅក្នុងទីផ្សារមូលបត្រអំណុលកាលណាតែដាក់លក់ហើយអត់សូវមានអ្នកទិញអត្រាគេហៅថាទិន្នផលមូលបត្រអំណុលវាកាន់តែឡើងខ្ពស់ណាអត្រានៃទិន្នផលមូលបត្រអំណុលវាកាន់តែឡើងខ្ពស់កាលណាតែដាក់លក់ហើយអត់សូវមានអ្នកទិញវាធ្វើឲ្យតម្លៃបានអំណុលនោះវាចុះថោកហើយជាទូទៅដែលតម្លៃបានអំណុលចុះថោកអាទិន្នផលឬក៏អត្រាការប្រាក់វាទៅឡើងថ្លៃដែលយើងនិយាយថាជារៀលវាអត្រាការប្រាក់ជាក់ស្ដែងនៅក្នុងទីផ្សារឡើងថ្លៃចឹងបើសិនជាអត្រាការប្រាក់ឡើងថ្លៃវាច្បាស់ហើយតែធ្វើឲ្យរដ្ឋាភិបាលចំណាយលុយកាន់តែច្រើនជាងមុនទៅលើអត្រាការប្រាក់ចឹងហើយបានជាមួយឆ្នាំអត្រាការប្រាក់7 មន្ត្រីលានក៏បង់លើការប្រាក់អត់បង់ដើមទេបង់តែការប្រាក់7 មន្ត្រីលានចឹងការធ្វើអន្តរាគមន៍នេះគឺដើម្បីទិន្នផលឬអត្រាការប្រាក់រៀលហ្នឹងឲ្យថយចុះបន្តិចពីកម្រិត5ជាងឲ្យមកត្រូវក្រោម5មកតែដើម្បីអីដើម្បីកុំឲ្យបង់ការប្រាក់ហ្នឹងវាច្រើនពេកអាហ្នឹងទី1ទី2ដើម្បីសម្រួលឲ្យទីផ្សារមូលបត្រអំណុលរយៈកាលវែងហ្នឹងវាមានចរាចរណ៍ដូចសរសៃឈាមអញ្ចឹងហើយទី3បាទគឺដើម្បីបោះមូលបត្រអំណុលថ្មីរយៈកាលខ្លីគេហៅថា T-bill បោះរយៈកាលខ្លីអានេះគឺជាយន្តការមួយជួយជំរុញឲ្យទីផ្សារមូលបត្រអំណុលហ្នឹងវាមានបាទចរន្តសរសៃឈាមឬហៅថាភាសាបច្ចេកទេសហៅថា liquidity ដើម្បីឲ្យទីផ្សារហ្នឹងវាមានលក្ខណៈមានការជួញដូរច្រើនហើយការជួញដូរច្រើនវាធ្វើឲ្យទីផ្សារគេហៅថាមិន market stress ឬក៏មិនធ្វើឲ្យមានក្តីព្រួយបារម្ភខ្លាំងពេកនៅក្នុងទីផ្សារមូលបត្រអំណុលអាចធ្វើឲ្យមានភាពរង្គោះរង្គើនៅក្នុងទីផ្សារមូលបត្រអំណុលឬក៏អាចធ្វើឲ្យបាត់បង់ទំនុកចិត្តនៅក្នុងការទិញបានអំណុលរបស់អាមេរិកនេះជាការអន្តរាគមន៍ហើយការអន្តរាគមន៍បែបនេះមួយជ្រុងវាធ្វើឲ្យលុយដុល្លារហ្នឹងវាថយចុះហើយអតិថិផលហ្នឹងវាមានការថយចុះព្រោះកាលណាតែប្រមូលទិញគណៈរដ្ឋាភិបាលប្រមូលទិញវាធ្វើឲ្យតម្លៃមូលបត្រអំណុលហ្នឹងវាមិនវាឡើងថ្លៃគណៈឡើងថ្លៃខ្ពស់ជាងរៀលយេវាធ្វើឲ្យរៀលយេឬអត្រាការប្រាក់វារៀងចុះទៀតបន្តិចណែអានេះជាយន្តការមួយផ្ទុយហើយលោក Kevin Voss ចឹងហើយបានជាគេរំពឹងមើលថាតើ Kevin Voss ដែលនិយាយនៅថ្ងៃស្អែកនេះគាត់នឹងបង្ហាញគួរចំហបែបណាតើគាត់អត់ខ្វល់ខ្វាយទេរឿងអន្តរាគមន៍របស់លោក Kevin Voss នេះឬមួយក៏គេខ្វល់ខ្វាយព្រោះអានេះគឺជារូបភាពម៉ាក្រូសេដ្ឋកិច្ចមិនមែនជាមីក្រូទេម៉ាក្រូសេដ្ឋកិច្ចមានថារូបភាពធំធេងខ្លាំងមែនទែនដោយសារតែបោះមូលបត្រដល់ធ្វើឲ្យទិន្នផលឬក៏លុយដុល្លារថយចុះអញ្ចឹងថាតើមកជ្រុងទៀតនោះតើលោក Kevin Voss គាត់នឹងបង្ហាញគោលចំហបែបណាទៅលើការអន្តរាគមន៍របស់រដ្ឋាភិបាលជាតិរបស់អាមេរិកបើសិនជា Kevin Voss គាត់ថាអត់ខ្វល់ទេបោះអីបោះទៅអន្តរាគមន៍អីអន្តរាគមន៍ទៅអត្រាការប្រាក់គឺនៅរងចាំមើលស្ថានភាពអតិផរណាបន្ថែមបាននិយាយបែបហ្នឹងដុល្លារគឺនឹងត្រូវបានលុបបញ្ចេញចោលភ្លាមហើយមាសនឹងហោះស្ទុយឡើងទៅលើឋានទៀតឯស្អែកតែផ្ទុយទៅវិញបើសិនជាលោក Kevin Voss ថាអត់ទេអតិផរណាវានៅតែខ្ពស់ហើយអត្រាការប្រាក់ត្រូវតែរក្សាឲ្យកាន់តែវែងឬក៏អាចតម្លើងផងដើម្បីដាក់សម្ពាធអតិផរណាវាស្រកចុះមកវិញតែតាមគោលដៅដែលខ្លួនចង់បានអាហ្នឹង vivo ហើយលុយដុល្លារនឹងស្ទុះឡើងភ្លាមតែម្ដងហើយលុយដុល្លារស្ទុះឡើងភ្លាមទិន្នផលរដ្ឋាភិបាលជាតិរួមទាំងតម្លៃហាងឆេងមាសនឹងធ្លាក់ដោយទឹកបាក់ទំនប់ចឹងថ្ងៃនេះថ្ងៃស្អែកថ្ងៃនេះមិនសូវម៉ានទេឃើញមាសនេះស្រកចុះសំតិចប៉ុន្តែមិនសូវខ្លាំងម៉ានទេថ្ងៃស្អែកនោះ
ô ngày sai khang à bảo sân chi dương mình ban và mô bò miên hay mình miên trái tết trên đâu thập tới á công châu tìm xa của những chữ đang ngày sai đi shop chú chẳng đôi chú xong rồi chẳng vô vi chi rụp hiệp mùi thốn thì ai thua tìm xa cả lập chặt khang ra mình tên hỏi nhóm lời thì ní ở toàn biết được lại gì nhưng mà toàn biết được lại tha ta nhưng mới khi thành lúc hơi bên vót quạt đang 12 cô dùng hô em này nhóm mấy con nằm miên ở rom xa xa ấy mình đi tham mình đo 80% rồi 50-60% rồi nhưng mới tới lúc khi bên boss sầm nón chia ai để xa cô dùng hố tăng rằng mình thu một thôi về tệ anh ấy chỉ caผมមានមួយទេហើយបើកាណាតែបង្ហាញcô dùng hố tăng rằngអញ្ចឹងយើងចាំមើលលុយដុល្លារហើយនឹងមាសនឹងដើរបែបណាហើយគណៈដែលមាសក៏បានឡើងច្រើនគូសំដែរអញ្ចឹងហើយបានជាប្រហែលថ្ងៃនេះយើងឃើញមិនសមហ្នឹងនេះវារៀងស្រកចូលមកវិញហើយអ្នកជីងដូមួយចំនួនចាប់ដើមរកកន្លែងសតសេហើយក៏មានបងប្អូនជាច្រើនបានស៊ូតាក់តងទាំងទីផ្សារមាសដែលគូទិញចូលថែមអត់ទីផ្សារមិញថ្ងៃនេះដូចគ្នាដែរទោះបីខ្ញុំបានចែកលេខនេះប៉ុន្តែសម្រាប់អ្នកឆាតមកឬក៏បាទប្រឹក្សាដោយផ្ទាល់ខ្ញុំមិនផ្ដល់យោបល់ឲ្យទិញថែមទេគាត់ថាព្រឹត្តិការណ៍វាយមីង Jackson Hole ដែលធ្វើឡើងជារៀងរាល់ឆ្នាំនេះវានឹងជាព្រឹត្តិការណ៍មួយដែលបង្ហាញអំពីគោលជំហររបស់ធនាគារកណ្ដាលហើយពេលហ្នឹងឯងដែលធ្វើឲ្យទីផ្សាររ៉ែងថោទាំងមូលមានភាពរង្គោនគឺខ្លាំងលោកខិបនវ៉ាក៏មិនខលពីរឿងទិន្នផលធនាគារជាតិមិនខ្វល់ពីរឿងទីផ្សារភាគហ៊ុនយ៉ាងម៉េចទេគោលចំហទៅលើរូបបែបថោកខ្លួនបែបណាគឺគិតបែបហ្នឹងតែធ្វើបែបហ្នឹងអញ្ចឹងបើយើងនិយាយពីសនាយោក្នុងពេលបច្ចុប្បន្នអាចនិយាយបានថាទោះបីជាសនាយោទី1ឬក៏ទី2ក៏ដោយតែអាទី1ឬក៏ទី2ទីផ្សារនឹងមានភាពរង្គោះរង្គែខ្លាំងហើយស្អែកមុនម៉ោង 9ស្អែកមុនម៉ោង 9ខ្ញុំធ្វើការ live ម្ដងទៀតអាច live ចាប់ពីម៉ោង 7 កន្លះទៅស្អែកខ្ញុំចុះខេត្តប៉ុន្តែអាចមកវិញពេលល្ងាចបន្តិចអាចតន់អញ្ចឹងខ្ញុំនឹង live ហើយនឹងធ្វើការវិភាគលម្អិតបាទចូលត្រឡប់មកកន្លែងតុបការងារវិញហើយប្រហែលថ្ងៃហ្នឹងរវល់បាទផ្ទាល់ខ្លួនឥឡូវចូលមកបាទអាប់ដេតពីព្រឹត្តិការណ៍ទីផ្សារឡើងថោកបន្ថែមទៀតហើយថ្ងៃនេះរៀបចំដូចគ្នាដែរអញ្ចឹងស្អែកយើងជួបគ្នាឲ្យកាន់តែលម្អិតស៊ីជម្រៅហើយខ្ញុំឲ្យយោបល់ឬក៏តម្រុយត្រួសសម្រាប់ទីផ្សារហ្នឹងសម្រាប់ទីផ្សារពីយប់ហ្នឹងរហូតដល់ព្រឹកស្អែកមិនទាន់មានអីផ្លាស់ប្ដូរទេមាសដែលវាបានការឡើងច្រើននឹងរងអត្តពលសុទ្ធចុះច្រើននឹងរងអត្តពលសុទ្ធចុះសិនអញ្ចឹងត្រង់ចំណុចនេះបើស៊ូថាទិញអត់ទាំងមាសដុំមាសគីឡូទាំងកាក់ហាងឆេងអីមិនបាទល្អក្នុងការកក់ឡើងទេហើយបើសិនជាបច្ចេកទេសសតសេរកន្លែងសតសេរទៅហើយសតសេរនឹងដាក់ stop loss ទៅឬក៏កំណត់ហានិភ័យនៅក្នុងការខាត់បងនៅក្នុងទីផ្សារទៅជាវាងមានការបាទបោកចុះបោកឡើងហើយខ្ញុំជឿថាមួយរយៈនេះទីផ្សារគឺមានភាពលំបាកជួញដូរបន្តិចដោយសារការប្រែប្រួលច្រើនជាងមុនខ្ញុំជឿពីមុនតម្លៃហាងឆេងមាសប្រែប្រួល$50ក្នុងមួយអោនក្នុងមួយថ្ងៃឥឡូវឡើងដល់$70ឬ$100ក្នុងមួយអោនអញ្ចឹងការជួញដូររបស់យើងដែលត្រូវប្រកាសចិត្តថាយើងជួញដូរថ្មិចមកល្មមឲ្យទុនរបស់យើងនឹងអាចបាទទប់ទល់អារ៉ែមរួល$100ក្នុងមួយថ្ងៃហ្នឹងបើមាន$100ទិញតែមួយអោនណាឬក៏លោកមួយអោនតែត្រូវទិសដៅគឺអាចចំណេញបាន$100តែបើខុសទិសដៅហ៊ានទៅចូលធំ$100ទិញ10អោនអីបាទប្រែប្រួលតែមួយផ្លែតបាទចាស់អ្នកណៃហ្នឹងហើយខ្ញុំខ្លួនឯងដូចគ្នាដែរដោយសារតែយើងបាទហ៊ានបន្ថយហ៊ាន take risk ខ្ពស់ហ៊ានជីណូធំស៊ូខារ៉ាត់ខាដូចគ្នាមិនមែនអត់ខាទេអញ្ចឹងការជីណូនៅក្នុងទីផ្សាររ៉ែងថុកនេះតោងយើងអត់ធ្មត់រងចាំហើយគេថាកុំហ៊ានពេកណាខ្ញុំហ៊ានថាលោភលន់ទេប៉ុន្តែនិយាយថាកុំហ៊ានពេកហ៊ានពេកដែលដើមទុនយើងមិនអាចគ្រប់គ្រងបានហ្នឹងអាហ្នឹងគឺហានិភ័យធំខ្លាំងមែនទែនបាទអញ្ចឹងពីខ្ញុំទៅខ្ញុំអាប់ដេតសម្រាប់មាសខ្ញុំមើលឃើញពីយប់នេះយប់ស្អែកអាចលំហូរស្រកចុះតិចតែគិនឹងកម្រិត4500មើលក្នុងតំបន់4500តើវាអាចរក្សាបាននៅក្នុងតម្លៃហ្នឹងអត់បាទនៅក្នុងតម្លៃ4500ហ្នឹងអត់ណាអញ្ចឹងស្អែកយើងនឹងដឹងពី key level ជួញដូរដ៏សំខាន់4500ក្នុងសណាយោដែលល្អវាបាទនឹងឡើងមកធ្លាយលើ4700វិញនៅក្នុងថ្ងៃស្អែកតែបើសណាយោនឹងមិនល្អវានឹងបាទបុកមកដល់នេះ4000ក្រោម4500មកដល់4450ឬ4460តែក៏មិនទាន់តាឆ្ងាយដែរព្រោះខ្ញុំជឿថាលោក Kevin Boss មិនផ្លាស់ប្ដូរអីយ៉ាបត់180ដឺក្រេរហូតធ្វើឲ្យមាសនឹងវាដាំក្បាលដល់$4200ភ្លាមទេបាទអញ្ចឹង key level ឬក៏តំបន់ដែលជួញដូរសម្រាប់មាសនៅក្នុងថ្ងៃស្អែកនេះខ្ញុំវាស់ទាំង Fibonacci វាស់ទាំង Smart Money Trading បាទហើយនឹង BBMA ចូលគ្នា
តំបន់ដែលយើងអាចជីងដូរទៅរៀងសវត្ថភាពបើមើលចែកទេនៅទីនេះយើងអាចនិយាយថា50ពាក្យរាពីលើពីក្រោមហើយមើលរូបភាពធំម៉ាក្រូបាទអាចរងអត្តពលសុទ្ធចុះបន្តិចសិនអញ្ចឹងបើអាចរងចាំបានគូតរងចាំមើលថ្ងៃស្អែកតែត្រៀមទិញទៅហើយបើសិនជាទិញរយៈកាលវែងទិញម្ដងបន្តិចនៅក្នុងតំបន់ក្រោម4500បាទឬក៏ក្រោមក្បែរ4400ស្ដើង4150តំបន់នេះទិញឡើងទៅអានេះបើយើងចង់ទិញសន្សំឡើងវិញហើយទិញបន្តិចណាតែបើសិនជាខ្ញុំនិយាយសម្រាប់មានដុំ1គីឡូហើយអ្នកចប់អ្នកទិញនៅទីនេះគឺដូចគ្នាដែរបើយើងដើមទុនឧទាហរណ៍ដើមទុន1000យើងទិញម្ដង1 ounce 2 ounce យើងសំនេះទៅបាទក្នុងតំបន់លើកម្រិត4450ដែលជា key ខាងក្រោមនេះខ្ញុំជែកនេះគឺបាទលទ្ធភាពធ្លាយគឺក្នុងតំបន់ហ្នឹងក៏អាចមានលទ្ធភាពទិញឡើងទៅបានដែរហើយនឹងកាន់តែច្បាស់នោះគឺនឹងវាយតម្លៃនៅក្នុងថ្ងៃស្អែកព្រោះថ្ងៃនេះខ្ញុំទើបតែមើលព័ត៌មានត្រួសដែរទេបាទមើលព័ត៌មានត្រួសមកដើម្បីអាប់ដេតពីព្រឹត្តិការណ៍នៅក្នុងថ្ងៃនេះតាក់ទងនឹងស្ថានភាពនៅមជ្ឈមបូព៌ាតាក់ទងបាទទៅនឹងស្ថានភាពគោលនយោបាយរបស់ប្រភពតើវាវិវត្តដល់ណាហើយជុំវិញបញ្ហាសង្គ្រាមនេះកម្មវាវិវត្តដល់ណាហើយដើម្បីចែកជូនបងប្អូនស្រីដែលតែងនិយមតាមដាននៅក្នុងបាទទីផ្សាររដ្ឋហើយពីថ្ងៃនេះទៅខ្ញុំព្យាយាមបាទបើមិនចុះខេតច្រើនទេនឹងព្យាយាមបាទ live បន្តផ្ទាល់នៅទីនេះឲ្យបានច្រើនបាទជូនដល់បងប្អូនអរគ្នាដែលនិយមតាមដាននៅក្នុងទីផ្សាររដ្ឋដើម្បីបានជាពុទ្ធិបំណិនបន្ថែមឬក៏បច្ចេកទេសជីដូបន្ថែមនៅទីនេះជាការចូលរួមផងនៅក្នុងទីផ្សារមូលបត្រកម្ពុជាឲ្យវាកាន់តែទូលំទូលាយឬក៏មានភាពរីកចម្រើនកាន់តែនឹងជាការបង្ការនិងការការពារហានិភ័យផ្សេងៗផងសម្រាប់អ្នកដែលថ្មីទើបតែចាប់ដើមឬក៏ចង់ចាប់ដើមប៉ុន្តែមិនដឹងចាប់ដើមពីជ្រុងណាទៅព្រោះហានិភ័យវាមិនកើតឡើងតែពីរឿងក្រុមហ៊ុនទេវាកើតឡើងពីការជួញដូររបស់យើងវាកើតឡើងតាំងពីការគ្រប់គ្រងផែនការជួញដូររបស់យើងឬក៏ដើមទុនជួញដូររបស់យើងខ្ញុំដែលមានបទពិសោធន៍យូរជួញដូរច្រើននៅតែមានកំហុសឆ្គងឬក៏មានការខាត់បងតម្រាំដល់បងប្អូនដែលទើបតែចាប់ដើមមិនទាន់បានស្វែងយល់ពីបច្ចេកទេសជួញដូរមិនដឹងអំពីស្ថានភាពទូទៅដែលជាកត្តាចលករនៅពីក្រោយឲ្យមានការផ្លាស់ប្ដូរនៃទីផ្សារឬមួយក៏មិនមានផែនការជួញដូរច្បាស់លាស់អូខេអញ្ចឹងពីខ្ញុំនៅក្នុងទីផ្សារសម្រាប់កន្លែងហាងឆេងមាសបាទតំបន់យើងអាចជួញដូរបានពីម៉ោងហ្នឹងរហូតដល់រីភ្លឺបើមិនមានសន្តិភាពភូមិសាស្ត្រនយោបាយទេយើងអាចបាទរកកន្លែងទិញឡើងនៅលើបន្ទាត់ខៀវហើយលក់ចុះនៅក្រោមបន្ទាត់ក្រហមបាទមិនទាន់ទៅណាឆ្ងាយទេព្រោះពិតការគឺនៅរងចាំមើលនៅក្នុងថ្ងៃស្អែកព្រោះម្នាក់តែព្រួយបារម្ភអំពីការឡើងនិយាយរបស់លោក Kevin Boss ហើយលោក Kevin Boss នេះមិនបង្ហាញតម្រុយអីមុនឲ្យយើងដឹងទេបាទមិនដូចលោក Powell ណាបើលោក Powell បង្ហាញតម្រុយខ្លះបើលោក Kevin Boss អត់ទេចាំតែអត់មើលពេលគាត់និយាយទៅពេលដែលគាត់ហាមាត់ឡើងអានឹងយើងចាំមើលតើគាត់មានទំនោរបែបណាអានឹងទីផ្សារគឺនឹងដើរទៅតាមភាសារបស់លោកដែលលោកបាននិយាយហើយតាក់ទងទៅនឹងសភាពការទូទៅនៅមជ្ឈមបូព៌ាវិញខ្ញុំជឿថាថ្ងៃនេះរៀងមានសភាពការធូរស្រាលបន្តិចមិនមានការពិភាក្សាបាញ់បោះអីគ្នាខ្លាំងខ្លាទេក៏ប៉ុន្តែភាគីខាងអ៊ីរ៉ង់និងអូម៉ង់បានជជែកចរចាគ្នាឡើងវិញដើម្បីសម្រួលឲ្យមានចរាចរណ៍នៅច្រកសមុទ្រ Hormuz clear ឬក៏សម្អាតមាននៅក្រោមទឹកដើម្បីឲ្យនាវាចរចរាចរណ៍ហ្នឹងដោយសេរីមិនមានគ្រោះថ្នាក់វាមានដែរការវិភាគរបស់ឆ្មាំបដិវត្តអ៊ីរ៉ង់ដែលវិភាគទៅលើនាវាដែលមិនស្ដាប់ការបង្គាប់បញ្ជារបស់កងឆ្មាំបដិវត្តមានប៉ុន្តែក្រុមនាវាដឹកប្រេងដែលរ៉ូស៊ីនៅតែហ៊ានឆ្លងកាត់អញ្ចឹងហើយយើងឃើញថាប្រេងក៏វាមិនឡើងបាទតាណាឆ្ងាយដែរបើទោះបីជាបិទគប់ទាំងក្នុងទាំងក្រៅក៏ដោយ2សប្តាហ៍នេះយើងឃើញថាវារក្សាបាននៅក្នុងកម្រិត90ដុល្លារក្នុងមួយធុងបាទវាអត់ធ្លាយដល់100ឬ100ជាងដែលយើងបារម្ភណាពេលទូទៅការបិទគប់បែបនេះតែនៅបារម្ភថាអាចធ្លាយដល់100តែយើងឃើញថាត្រឹមតែ90ជាងបន្តិចក៏បាទរងអត្តពលធ្លាក់ចុះមកវិញមកត្រឹមក្រោមកម្រិតបាទ85ទៅអញ្ចឹងបើសិនជាសប្តាហ៍ចុងសប្តាហ៍នេះវាស្រាប់តែត្រឹងនៅក្នុងរង្វង់85ក៏ជារឿងមួយល្អដែរនៅក្នុងទីផ្សារប្រភពថាមពលនិងប្រេងឆៅហើយមានព័ត៌មានជាច្រើនពីខាងស្ថាប័នអរិញថោដែលទើបតែចេញផ្សាយដែលទើបតែចេញបទវិភាគរបស់ខ្លួនដូចជា UBS ធនាគារ American Bank ឬក៏ JP Morgan Stanley បានចេញបាទពីរបាយការណ៍នៅក្នុងការវិភាគទាក់ទងទៅនឹងទីផ្សារហាងឆេងមាសថាអាចនឹងកើនឡើងលើសកម្រិត$5,400ក្នុងមួយអោនម្ដងទៀតនៅចុងឆ្នាំនេះសំទោសមិនចុងឆ្នាំទេ12ខែសម្ដៅដល់អាចពីឥឡូវទៅរហូតដល់ពាក់កណ្ដាលឆ្នាំក្រោយ
ដោយមានក្តីរំពឹងថាធនាគារអាចកាត់ថយត្រាការប្រាក់លុយដុល្លារថមថយតម្លៃតម្រូវការរបស់ធនាគារក្តារនៅតែបន្តកើតមានជាពិសេសធនាគារក្តារចិនដែលបន្តទិញចូល20តោនទៀតកាលពីខែកក្កដាកន្លងទៅសិទ្ធិសង្ឃាជាចលករបាទជំរុញឲ្យតម្លៃហាងឆេងមាសមានការកើនឡើងរយៈកាលខ្លីកមុខយ៉ាងណាក៏ដោយការជួញដូរនៅក្នុងបច្ចេកទេសជួញដូរនៅក្នុងទីផ្សារហិរញ្ញវត្ថុវាមានអ្នកទិញនិងមានអ្នកលក់អញ្ចឹងយើងកត់សម្គាល់ពីស្ភាពការទូទៅតាមដានវាជាប់លាប់ទៅមើលពីកម្លាំងជួញដូរជាក់ស្ដែងហើយយើងរកកន្លែងជួញដូរទៅដើម្បីបង្ការពីហានិភ័យការជួញដូរជាក់ស្ដែងយើងឃើញថាវាឡើងក្រើតប្រហែលថ្ងៃនេះហើយមាសហ្នឹងបើនិយាយទៅខ្ញុំបាននិយាយជាមួយតកែមាសធំតាំងពីខែ5មកខែ6មកណាតាំងពីកម្រិត$4,000ក្នុងមួយអោនហើយរកកន្លែងទិញឬក៏ទិញទុកទៅព្រោះវាមានព្រឹត្តិការណ៍ជំរុញការឡើងតាំងពីពេលហ្នឹងមកបាទ4,000ស្ដើងឥឡូវនេះវាមកដល់កម្រិតមួយដែលល្មមនឹងយើងលក់យកផលចំណេញហើយតែផលចំណេញនេះក៏គេមើលដែរតើធនាគារជាពិសេសលុយដុល្លាររបស់អាមេរិកវានឹងមានបំណុលតាណាដោយសារតែមិនតែរឿងដុល្លារមួយទេរឿងមូលបត្របំណុលមួយទេរឿងបំណុលជាតិរបស់អាមេរិកក៏ជាកត្តាចលករចម្បងធំមួយដែលធ្វើឲ្យលុយដុល្លារហ្នឹងបាទរងអត្ថប្រយោជន៍អវិជ្ជមានដែរយើងដឹងថាបំណុលកើនឡើងក្នុងអាណត្តិទី2របស់ធានាធិបតី Donald Trump នេះកើនឡើង3 trillion បន្ថែមទៀតបាទ 140% អញ្ចឹងបំណុលកើនឡើងបាទជាទូទៅវាតែនឹងធ្វើឲ្យបាទមានក្តីព្រួយបារម្ភទាក់ទងបាទទៅនឹងវិបត្តិរ៉ាញ់ថប់របស់រដ្ឋាភិបាលឬមួយក៏បាទភាពមិនជឿទុកចិត្តរបស់រដ្ឋាភិបាលទៅលើរដ្ឋាភិបាលអាមេរិកដែលធ្វើឲ្យរូបិយប័ណ្ណដុល្លារវាថមថយនៅឥទ្ធិពលខណៈដែលបាទក្រុមប្រទេស BRICS ដែលយើងបានដឹងទាំងអស់គ្នាហើយថាគេចាប់ផ្ដើម de-dollarization មានន័យថាចាប់ផ្ដើមធ្វើងាកចេញពីដុល្លារពាក្យដុល្លារហើយបង្កើតនៅប្រព័ន្ធដោះដូរពាណិជ្ជកម្មថ្មីហើយដើម្បីធានានៅទំនុកចិត្តសម្រាប់អ្នកវិនិយោគអ្នកជួញដូរសម្រាប់ដោះដូរពាណិជ្ជកម្មតែទាំងអស់នោះងាកមកបាទធ្វើការប្រមូលទិញមាសច្រើនឡើងយើងដឹងពីតួលេខដូចជាចិនដូចជាឥណ្ឌាដូចជាទូគីប៉ូឡូញបាទរុស្ស៊ីអីជាដើមហ្នឹងគឺសសឹងតែទិញមាសតម្កល់ច្រើនឡើងនៅក្នុងការតម្កល់នៅអតិផរណាផងតម្កល់នៅការការពារហានិភ័យផងរួមទាំងធានានៅទុនបម្រុងបាទរបស់ជាតិនៅក្នុងការដោះដូរពាណិជ្ជកម្មរវាងប្រទេសដៃគូពាណិជ្ជកម្មហើយក៏ដើម្បីងាកចេញពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែរចឹងហើយបាននិយាយថាប្រហែលថ្ងៃបន្ទាប់ពីថ្ងៃច័ន្ទនេះដែលក្រសួងរដ្ឋាភិបាលជាតិរបស់អាមេរិកប្រកាសពីរឿងដាក់ទណ្ឌកម្មបន្ថែមទៅលើអ៊ីរ៉ង់វាជារឿងថ្មីមួយទៀតដែលកើតឡើងស្តៀងលើដាក់ទណ្ឌកម្មទៅលើរុស្ស៊ីដែរព្រោះលើរុស្ស៊ីការដាក់ទណ្ឌកម្មតាមរយៈការប្រកបនៅទ្រព្យប្រហែលជា300,000លាននៅក្នុងនោះមានទាំងមូលបត្របំណុលមានទាំងលុយដុល្លាររួមទាំងមាសផងនោះបានធ្វើឲ្យបណ្ដាប្រទេសនៅអាស៊ីច្រើនឡើងបារម្ភអំពីបាទការរក្សាដុល្លារជាទុនបម្រុងពួកខ្លាចរងអត្ថប្រយោជន៍ឬក៏រងទណ្ឌកម្មឬទៅបានបង្កប់ដែរអញ្ចឹងការដែលប្រកាសដាក់ទណ្ឌកម្មជាថ្មីលើអ៊ីរ៉ង់ដាក់ទណ្ឌកម្មតាំងពីឆ្នាំ7ជាងមកហើយក៏ប៉ុន្តែការដាក់លើកនេះវាដាក់បណ្ដាប្រទេសទាំងឡាយណាដែលរស់ស៊ីមួយអ៊ីរ៉ង់ទាំងផ្លូវសដោយផ្លូវប្រផេះដោយផ្លូវខ្មែរក៏ដោយហើយដៃគូកណាដាក់ទណ្ឌកម្មទាំងអស់ហ្នឹងវាធ្វើឲ្យមានអីវង្វល់កាន់តែច្រើនឡើងអញ្ចឹងហើយបានជាការឡើងកើតប្រហែលថ្ងៃឥឡូវនេះវាដល់ពេលមួយដែលអ្នកជួញដូរគាត់រងចាំមើលលោក Kevin Ross គាត់នឹងសម្រេចចិត្តបែបណាគាត់នឹងថ្លែងបែបណានៅក្នុងការឡើងថ្លែងសន្ទរកថារបស់លោកនៅថ្ងៃស្អែកនៅក្នុងវេទិកាបាទ Wyoming Jackson Hole ដើម្បីដឹងអំពីតម្រុយឬក៏កន្លឹះបន្ថែមហើយមុននឹងដល់ថ្ងៃដែលលោកនិយាយនៅក្នុងថ្ងៃស្អែកទីផ្សារតែតែមានការបារម្ភហើយការបារម្ភយើងឃើញហើយនៅក្នុងទីនេះដុល្លារវាឡើងថ្លៃមកវិញហើយមាសរួមទាំងរូបិយប័ណ្ណផ្សេងវាបាទរងសម្ពាធសចុះបាទអញ្ចឹងពីយប់នឹងពីម៉ោងទៅរហូតដល់ស្អែកមាសប្រហែលនឹងឡើងមកវិញណាបាទទោះបីជាមានព្រឹត្តិការណ៍ណាក៏ដោយបាទវាត្រូវតែភាគរយច្រើនបាទខ្ញុំត្រូវតែចុះមកវិញអញ្ចឹងបើសិនជាយើងចង់ទិញយើងរងចាំមើលតិចសិនទៅហើយបើយើងហ៊ានសតសេលក៏យើងសតសេលតិចតួចទៅតែបើអត់ហ៊ានទេយើងរងចាំទិញគឺបាទរងចាំដល់ថ្ងៃស្អែករងចាំឲ្យវាចុះអស់ទៅយើងរកកន្លែងទិញទៅស្នាយកថ្ងៃស្អែកបើស្រោដល់តំបន់ QQ ខាងក្រោមនេះយើងទិញទៅហានិភ័យយើងនៅសល់តែ 30% ហើយបើទិញឥឡូវសារហានិភ័យនៅសល់ 50% តែបើទិញនៅ 4,500 ហានិភ័យនៅសល់ 30% ទិញនៅ 4,470 ហានិភ័យនៅសល់ 20% ហើយបើទិញក្រោមហ្នឹងមកដល់ 4,000 បាទ 420 4,130
ហានិភ័យយើងអាចសល់5 10%ព្រោះធ្លាក់ដល់ប៉ុណ្ណឹងវាអស់កន្លែងធ្លាក់ទៅទៀតហើយវាមានប្រធាទូទៅដែលជំរុញឬក៏ទិញឡើងត្រឡប់មកវិញដោយសារតែគេហៅថាstructural buyers ឬក៏ buying power អ្នកដែលទិញដែលទប់តម្លៃមិនឲ្យធ្លាក់ខ្លាំងគឺធនាគារកណ្ដាលហើយអ្នកវិនិយោគធំអាហ្នឹងគឺជា structural buyer មួយដែលទប់មិនឲ្យតម្លៃហ្នឹងវាសក់ចុះតែកំភប់ឬក៏សក់ចុះខ្លាំងទៅវិញហើយពិតការដ៏ធំដែលខ្ញុំបាននិយាយកាលពីថ្ងៃទី27កក្កដាកន្លងទៅខ្ញុំបាននិយាយជាមួយតកែមានធំទាំងនៅពេញចម្លាក់ខេត្តផ្សេងទៀតខ្ញុំបាននិយាយអំពីចិនដែលរដ្ឋាភិបាលចិនប្រកាសឲ្យធនាគាររដ្ឋចិនធំចំនួន4ប្រកាសបិទគណនីចោលគណនីដែលជួញដូរនៅក្នុងទីផ្សារហិរញ្ញវត្ថុទីផ្សារឧបករណ៍នេសាទឬក៏កិច្ចសន្យាហៅថា future contract paper gold ទៅលើមាសអញ្ចឹងវានឹងធ្វើឲ្យការជួញដូរវារៀងថយបន្តិចកម្លាំងនៃការជួញដូរប៉ុន្តែមនុស្សដែលបើកគណនី5លានគណនីនឹងងាកមកចាប់អារម្មណ៍នៅក្នុងការទិញនៅមាសសុទ្ធជាក់ស្ដែងការវិនិយោគជាក់ស្ដែងនៅក្នុងទីផ្សារពេលហ្នឹងតម្រូវការមាសជាក់ស្ដែងក៏វានឹងកើនឡើងទៅតាមហ្នឹងដែរអញ្ចឹងហើយនេះជាកត្តាចលករចម្បងដ៏ធំមួយទៀតដែលធ្វើឲ្យតម្រូវការ demand នៅក្នុងស្រុកចិនជាពិសេសការសន្សំអីហ្នឹងវាបាទនៅរក្សាបានស្ថិរភាពនិងតម្លៃកត្តាទាំងអស់ហ្នឹងហើយដែលវាមិនធ្វើឲ្យស្រកចុះកំហុកមកវិញខ្លាំងភ្លាមទេវាមានការលុបបញ្ចេញចោល social យកផលចំណេញខ្លះក្នុងពេលកលៈសៈខ្លះឬក៏មានព័ត៌មានខ្លះនៅថ្ងៃស្អែកក៏ប៉ុន្តែបើឲ្យស្រកយូរឬមួយក៏ឲ្យស្រកកំហុកតែក្រោម$4100ក្នុងមួយអោនម្ដងទៀតវាជារឿងមួយដែលលំបាកក្នុងស្ថានភាពពេលបច្ចុប្បន្នឬក៏អាចស្រកចុះក្រោមបាទអាចថា$4500ក្នុងមួយអោនក្នុងមួយតម្លើងម្ដងទៀតក៏ជារឿងពិបាកក្នុងបាទស្ថានភាពពេលបច្ចុប្បន្នដែរអញ្ចឹងខ្ញុំឲ្យតម្រុយប៉ុណ្ណឹងសម្រាប់អ្នកជួញដូរមាសនៅក្នុងទីផ្សារយប់នេះរួមទាំងព្រឹកស្អែកមុននឹងព្រឹត្តិការណ៍ព័ត៌មានចេញផ្សាយបាទយើងជួញដូរក្នុងបាទរង្វង់ពណ៌ខៀវនិងពណ៌ក្រហមហើយភាគរយច្រើនគឺរកកន្លែងសតសេលចាំទិញនៅតំបន់ពណ៌ខៀវខាងក្រោមនេះសម្រាប់ដុល្លារនៅតែបន្តមានការកើនឡើងសន្សំពីយប់នេះរហូតដល់ថ្ងៃស្អែករហូតដល់លោក Kevin Boss គាត់នឹងឡើងនិយាយហើយបង្ហាញគោលចំហជាស្ដែងនៅក្នុងគោលនយោបាយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកតើធនាគារកណ្ដាលនឹងមានគោលចំហផ្ទុយទៅនឹងក្រសួងអត្រាកិច្ចជាតិដែរឬទេឬមួយក៏គោលចំហដូចគ្នាគោលចំហដឹងតែផ្ទុយឯងព្រោះធនាគារមានគោលបំណងបាទដាក់សម្ពាធឬក៏បាទតម្លើងឬសារកត្រាប្រាក់ខ្ពស់ដើម្បីកាត់បន្ថយអតិផរណាប៉ុន្តែយន្តការរបស់លោក Scott Bessent គឺជាយន្តការមួយធ្វើឲ្យសាច់ប្រាក់មានភាពងាយស្រួលគេហៅថា risk on ឬក៏ធ្វើឲ្យលុយដុល្លារចុះថោកនិយាយឲ្យងាយយល់ចេះការអន្តរាគមន៍របស់រដ្ឋាភិបាលជាតិអាមេរិកធ្វើឲ្យដុល្លារចុះថោកហើយគោលជំហរឬគោលនយោបាយរបស់លោក Kevin Boss របស់ធនាគារកណ្ដាលធ្វើឲ្យដុល្លារឡើងថ្លៃអញ្ចឹងយើងរងចាំមើលតែគោលជំហររបស់លោក Kevin Boss ទេតើលោក Kevin Boss នឹងមានគោលជំហរស្របទៅនឹងរដ្ឋាភិបាលអាមេរិកមិនអើពើមិនខ្វល់ខ្វាយពីរឿងអន្តរាគមន៍លើរឿងមូលបត្របំណុលពីរឿងធ្លាក់ចុះ$100ឬមួយក៏បង្ហាញគោលជំហរផ្ទាល់ខ្លួនរបស់ធនាគារកណ្ដាលចឹងហើយមិនថារូបភាពម៉ាក្រូសេដ្ឋកិច្ចវានឹងបង្ហាញនៅក្នុងថ្ងៃស្អែកហើយវានឹងជះឥទ្ធិពលដល់ខ្លាំងក្លាតែបន្តហើយខ្ញុំជឿថានៅទីនេះខ្ញុំមិនទាន់ប្រមូលព័ត៌មានលម្អិតស៊ីម្ដងហើយវិភាគទេតែនៅក្នុងបាទថ្ងៃស្អែក live នៅក្នុងថ្ងៃស្អែកឬក៏វីដេអូថ្ងៃស្អែកខ្ញុំធ្វើការវិភាគបាទនៅទីនេះឲ្យស៊ីជម្រៅតាក់ទងគោលចំហហើយនឹងស្នាយោជាក់លាក់ជាក់ច្បាស់ហើយនឹងវាតម្លៃអំពីការប្រែប្រួលនៅទីផ្សារតើវានឹងមានបំរែបំរួលចន្លោះប៉ុណ្ណាដើម្បីឲ្យបងប្អូនយកជាព័ត៌មានទៅថ្លឹងថ្លែងបាទជួញដូរឬក៏តាមដានក្នុងទីផ្សារផ្លែធុកត់សម្គាល់មើលប៉ុន្តែខ្ញុំជឿថាអានេះវាជាអនិច្ចការវិភាគមួយជ្រុងទេមិនតាក់ទងទៅនឹងបច្ចេកទេសជួញដូរទាំងស្រុងនៅក្នុងទីផ្សារផ្លែធុនេះទេបើសិនជាតាក់ទងទៅអានេះតម្រូវបងប្អូនទាំងអស់គ្នាសិក្សាបច្ចេកទេសស្វែងយល់បន្ថែមទៀតបាទខ្ញុំគាត់តែនិយាយជារឿងទូទៅមួយរូបភាពទូទៅមួយសម្រាប់បងប្អូនយកជាព័ត៌មានបានតែប្រែមួយជ្រុងវាមិន 100% ទេហើយការវិភាគមានត្រូវមានខុសខ្ញុំទទួលស្គាល់បងប្អូនទាំងគ្នាក៏ស្វែងយល់ឬយល់ដឹងត្រង់ចំណុចហ្នឹងការវិភាគទូទៅបាទមានការយកឃើញជ្រុងផ្សេងគ្នាប្រមូលព័ត៌មានបានផ្សេងគ្នាអញ្ចឹងគំនិតវាមិនអាចដូចគ្នាទេហើយអ្នកក្រៅតែពីរឿងព័ត៌មានយប់នេះយើងនឹងបានដឹងបាទព្រឹត្តិការណ៍ដ៏សំខាន់នៅក្នុងសប្តាហ៍ក្រោយនោះគឺព្រឹត្តិការណ៍តាក់ទងទៅនឹងទីផ្សារការងារ
ទីផ្សារការងារឬក៏ non farm payroll យើងក្នុងថ្ងៃទី4 ខែ 9 ហើយកម្មវិធីយើងក៏មានដែរកម្មវិធី non farm payroll នឹងជួបជុំគ្នាសម្រាប់ trader អ្នកថ្មីអ្នកចាស់អីហ្នឹងហើយមិនទាន់មានការវិភាគការវិតម្លៃឬការព្យាករណាមួយຕົកមុនទេសម្រាប់របាយការណ៍ non farm payroll ហ្នឹងយើងរកចាំមើលរហូតដល់សប្តាហ៍ក្រោយទៅដើម្បីតាមដានពីការវិវត្តពីស្ថានភាពសេដ្ឋកិច្ចរបស់អាមេរិកបន្ថែមទៀតហើយយើងនឹងបានតម្រុយបន្ថែមបកាយជីដូនៅក្នុងសប្តាហ៍ក្រោយបាទសប្តាហ៍នេះយើងតាមដានពីរឿងលោកបាទ Kevin Voss នៅក្នុងយប់នេះសិននៅក្នុងយប់ស្អែកមិនយប់នេះទេយប់ស្អែកតើវានឹងមានការបង្ហាញនៅអរិយាប័ត្រឬក៏គោលជំហរបែបណានៅក្នុងការបាទរក្សាអត្រាការប្រាក់របស់លោក Kevin Voss ខ្ញុំមើល breaking news ចេញពីខាងមជ្ឈមពាបាទជាស្រីមកដល់នេះអ្នកនាំពាក្យប្រសិទ្ធភាព Calibas គាត់និយាយតាក់ទងទៅនឹងបទថយភាពតានតឹងដែលជួបជាមួយនឹងប្រទេសកាតានឹងព័ត៌មានល្អថែមមួយកម្រិតទៀតតាក់ទងទៅនឹងការបង្ហាញអំពីចក្ខុវិស័យបង្ហាញអំពីការយកឃើញឬក៏ ការបង្ហាញពីចក្ខុវិស័យរួមឬការយល់ឃើញរួមគ្នាជុំវិញបញ្ហាដំណោះមជ្ឈមពាអានេះគឺជាព័ត៌មាន breaking news ចេញមកមុននឹងបន្តិចតាក់ទងទៅនឹងក្រុមប្រទេសមជ្ឈមពាចាប់ផ្ដើមជជែកគ្នាឡើងវិញក្រុមប្រទេសដូចជាអូម៉ង់ដូចជាកាតានេះកាតាតាមរយៈក្រុមអ្នកដឹកនាំចរចាពីខាងសភារបស់អ៊ីរ៉ង់ហើយនិងថ្នាក់ដឹកនាំរបស់កាតាជជែកគ្នាស្ដីអំពីបាទបញ្ហានៅមជ្ឈមពាធ្វើម៉េចឲ្យវាធូរស្រាលមកវិញនេះបាទខ្ញុំថាបន្ទាប់ពីមានការប្រកាសដាក់ទណ្ឌកម្មបន្ថែមឃើញថាខ្នះខ្នែងខ្លាំងមែនទែនហើយអន្តរការីដែលជាអ្នកសម្របសម្រួលដូចជាតំណាងចរចារបស់អាមេរិកក៏បាទមានការសរសើរសាមដែរប្រហែលថ្ងៃហ្នឹងទាំងប៉ាគីស្ថានទាំងអ៊ីមីរ៉េតអារ៉ាប់រួមទាំងកាតាដែលកំពុងតែនិយាយគ្នានេះរួមទាំងប្រទេសអូម៉ង់ផងបាទក្នុងគោលបំណងជជែកឲ្យស្ថានភាពហ្នឹងវារឿងធូរស្រាលមកវិញអញ្ចឹងបាទយើងប្រេងឆៅមានការបាទស្រកឬក៏ចុះថ្លៃមិនសមអញថ្ងៃនេះនៅក្នុងរង្វង់ថ្ងៃនេះទៅ3ឡើង87 88បណ្ដាវិទាបជាងសប្តាហ៍មុន93 94បាទ93ណា93អញ្ចឹងចូលបន្តិចយើងសង្ឃឹមថាវានឹងបានធូរស្រាលមកវិញនៅក្នុងពេលបន្តហើយយើងជំរឿបន្ថែមទៀតទៅពីព្រឹត្តិការណ៍ប្រេងនេះដើម្បីឲ្យដឹងអំពីការជះឥទ្ធិពលទៅលើស្ថានភាពសេដ្ឋកិច្ចសកលព្រោះរឿងប្រេងនេះវាមិនមែនតែជះឥទ្ធិពលលើទីផ្សារហិរញ្ញវត្ថុទេវាជះឥទ្ធិពលដល់បាទជីវភាពរស់នៅរបស់យើងផងបាទប្រេងឡើងថ្លៃសាំងមួយសុទ្ធឡើងថ្លៃទេប៉ះពាល់នេះគ្នាបាទចឹងមានការចែករំលែកទៅប៉ុណ្ណឹងហើយមួយទៀតតាក់ទងទៅនឹងរូបិយប័ណ្ណយ៉េនមើលឲ្យតាមដានជាប់ទៅអ្នកដែលជួញដូរឬក៏ទិញលុយយ៉េនព្រោះថ្ងៃស្អែកជាពេលវេលាមួយដ៏ធំដែលបង្ហាញអំពីលុយដុល្លារក្នុងពេលកន្លះខែទៅមួយខែខាងមុខហើយក៏មាននឹងជាឥទ្ធិពលដល់លុយយ៉េននៅខាងខាដែរលុយយ៉េននេះបើសិនជាដុល្លារសម្រាប់ចុះថោកវាអាចត្រូវបានឆ្លៀតអន្តរាគមឬក៏ឆក់យកឱកាសរបស់ក្រសួងហិរញ្ញវត្ថុជប៉ុននៅក្នុងការអន្តរាគមធ្វើលុយយ៉េនមានការឡើងថ្លៃបន្ថែមទៀតបាទហើយឡើងថ្លៃដល់ណាគឺ100អាចមកដល់ក្រោមវិញបាទកម្រិត155ឬក៏ក្រោម155ម្ដងទៀតដែលជាតំបន់ការពិលើកមុនអានេះខ្ញុំវិភាគការពិលើកមុនតាក់ទងលុយយ៉េនបាទហើយវាស្រកមកដល់ហ្នឹងមែន155ហ្នឹងតែវាក៏ទៀងត្រឹងមកវិញអញ្ចឹងភាគរយច្រើនថ្ងៃស្អែកដុល្លាររុញលុយយ៉េនឡើងថ្លៃក៏វាមិនលើសពី160ប្រហែលដែរបាទតែបើសិនជាដុល្លារថ្លៃចុះថោកយ៉េនគឺមកអាចស្រកចុះច្រើនដល់កម្រិត153ឬ154យ៉េនបាទអញ្ចឹងយើងមើលឱកាសយ៉េនផងក៏មើលតែមាសពេលខ្លះជួញដូរមាសមិនត្រូវអាចបាទមើលយ៉េនបាទមើលរូបិយប័ណ្ណយ៉េនហើយបើសិនជាឃើញថាវាថោកខ្លាំងព្រោះឥឡូវនេះមានបងប្អូនបាទអ៊ំពូមីងមួយចំនួននៅតាមតែផ្សារថ្មីអូស័យអូឡ িম্প ិកអីហ្នឹងគាត់បានស៊ូតាក់ទងលុយយ៉េនដូរទុកបានអត់អ្នកខ្លះគាត់ដូរមានថាទិញលុយយ៉េននេះមកទុកក្នុងករណីដល់ពេលថ្ងៃក្រោយទៅលុយយ៉េនវាឡើងថ្លៃធៀប$1ទៅចាំយើងយកទៅបាទលក់វិញបាទអញ្ចឹងលុយយ៉េននេះវាដើរតាមគោលនយោបាយរបស់ដុល្លារបើដុល្លាររៀងថយបន្តិចអានឹងលុយយ៉េនអាចមានសង្ឃឹមតែបើអត់ទេលុយយ៉េននៅតែថោកអញ្ចឹងបាទគាត់ថាវាថោកឥឡូវវាថោកខ្លាំងហើយក្រសួងហិរញ្ញវត្ថុជប៉ុនរួមទាំងក្រសួងរដ្ឋាភិបាលជាតិបាទព្យាយាមទប់លុយយ៉េនមិនឲ្យថោកចឹងហ្នឹងហើយធ្វើម៉េចឲ្យលុយយ៉េនវាមានតម្លៃបាទត្រឡប់មកវិញ
chẳng ngày sai đi cho được cái lại bóng sọc sạt và chốn sọc sạt nhưng bạn lại là một ít để tôi biết cứ nhưng mà khi tha vì ngày năng rồi ngày sai viên đừng rong ở post rồi chốt cho những ngàn làng mua được lá smart nâng bà pillion ở rong bong bàn lì cả bà tam đan bàn chuột mình tên ở con bong mua lá smart pillion ở rong bà pillion y rong bà lôi lôi ria hoặc lôi thế nào nhầm check mưa đón tiết là hai từ chung không bên ta dạng này nó thể trai này anh đang mình copy lôi bỏ Đan Mạc lôi Đan Mạc lôi Mạc lôi chết lôi bỏ là món á nó không sản kriêm nỗ lực tim môi đường tim pí á đôi cái này đây vì bọn giấy tới đôi vì thao khiêng cả đá côn đấy là vậy thì sao ở dưới nghe vô mình đi theo bắt bong làm máy đến cực khăn mà tại phải bắt bong làm máy tiếp cho mình phải bạn là đấy thôi nhưng đang làm bắt bong làm lạiแบบนี้vì chết bộแบบนั้นsẽ cách chẳng lại năng là lực lại thà hay đó là cu cha nam mới lại năngได้là mong là chỉ mà hàm là chủ thia hay có chuyện thế mà hàm lại sẽ cách mũi nhưng không sản phẩm động lực và thì mũi đường thì pi và top pi rồi toàn là cam bắt bong làm lay đần mạc làm lay được bảy bàn luôn rồi try mà sao drop liên thì rồi nó thôi ở sẽ cách bắt luôn dập dưa này rồi nó không có Venezuela đi như này bà rụp bay ban bò Venezuela cứ bắt bong làm lay bà drop san thì rồi đi kia họ dần khi chỉ rơi tay tại miền cả thư bát cam to và rồi có sừng kriêm xì bờ tây không bà rồi có bánh hà nên gì chỉ tràn chân lực đi thì đó ai đừng thôn ngôi chừng muốn bởi dương mơ pika pratul còn mà ngày đến tới dương bàn khơi thà cả đặt làm cam lực đi thì đó cứ bà rong ở phố căn khang từ lơ rồi bay bàn bọc luôn pika lại cho này rồi bay bàn thôi tại cái nào rồi bay bàn lại cho căn này trán rồi thà ba mình ấy bàn tay đó phải chỉ chôn cứ mình sẽ bại chặt thì đó bà để xa tại được bay bán bị bắt bong làm lại chẳng pe bà bắt bong làm lại chẳng pe mưa nơi tí ní mà bà thịt từ đô la và thịt đô la hot khen cái gì đấy ta chạy khi nhằm sai chấm chạch này còn là đăng thà rộp liên tới pi liên mùi đô la đâu bàn pi liên đó mình khâu tế bà xâmรับrụp bay bàn này đòn bà con bong lica để bàn xe pi tù lệch nào bà nhầm liên mấy năng lời chiên mà liên bà chiên mà liên bia bắt bong lại cho ăn tay bong Monica lôi Japan cú tinh tục hay lợi tệ bia sai lơ và thòm non không cả tinh bao giờ đại thật ta dương đầu tục nâng dạ cà vén dạ cà khay đừng dạ cà mà sùng và xin thì dương đầu chùm nâng dạ cà vén khả năng chỉ đừng lò rùa ti bẩm hot tới lôi đờ lá tụ bay chỉ khay cả đói bàn tay bịa cả nam bị pon mà pay làm pi rư môi còn được nông rồi vòng khai đập môi đà la đang thòm thoi vậy đang thòm thoi vậy tập bộ vậy cái nào là thòm thoi lời dễ đi ai nhận miên lùm đăng được vào ca lang của mình là tại ca lang nói cho anh một pan á bây giờ lừa ca ra cùng nhầm xé bây giờ lừa ca ra cùng rồi bọc tay từng pi thì bao tay từng pi nên mình ai mình ra cùng thế hai mình làm lang ra cả tạ tê bị xe này kia cả đại Japan mình làm lang cả tạ tê lời dễ nơi tập ba ca lang tay mà mình người ta lang mà lang nhà ca đi dương khi ngày môn nhá vì lẹ ở sau này thì bị rồi học bay chiên học bôn tới một đòn rồi 2 tới còn lá rồi từ mình từ xa tại vì tôi làm ra trong bầu dương còn là cây nhìn đánh giá ca khay ok mà ai như là thiệp và sau một đòn tiết rồi hạ bôn rồi còn rồi không rồi hạ bôn đấy nắng dương ai cao phò cho nó như dương đâu là tập bình tĩnh chẳng hạn đi theo tồn từ nâng lùi dến rồi nó miên rương tràn tiệt bà chung quanh thì xa lãnh thọ này là dương trăm tam đan hơi thằng óc này hơi nhầm trẻ chẳng anh ấy còn làm mà trong môi thế mình một bộ men thằng óc ta giống si diêm rồng lịch trai rồng lịch bông bồn xây tỏ này thì đi này tam đan hơi ca chạy lấy đi đầm bay khuôn anh phong thế mà mình còn đọc bông bồn này thì đầm bay khuôn anh miên ca trong cha bạn cả là cha những món là miên thịt và hà khuôn man cả là cha những món
ហើយបង្កើតទម្លាប់នៅក្នុងការប្រមូលស្រាវជ្រាវនិងវិភាគបានច្រើនជាងមុនហើយបើអត់ចែកម្លែកចឹងទេបាទប្រហែលជាមិនសូវបានមានសិទ្ធិភាពឬក៏មិនសូវប្រមូលព័ត៌មានច្រើនទេហើយអាចនឹងផ្លិចផងបាទអញ្ចឹងនៅទីនេះបាទសង្ឃឹមដល់បងប្អូនទាំងអស់គ្នាស្ដាប់ទៅឬក៏មើលទៅអាចបានជាពុទ្ធិបំណិនបន្ថែមនៅក្នុងការគិតគូរពិចារណាជាពិសេសជីដូទីផ្សារធំដើម្បីបានបង្កើតជាផលប្រយោជន៍នៅក្នុងការរកស៊ីជីដូទោះបីជាមិនជីដូទីធំក្តីប៉ុន្តែchẳngហើយណាក៏បានដឹងព័ត៌មានដើម្បីបង្ការពីហានិភ័យបាទនានាផ្សេងៗផងដែរហើយខ្ញុំជាក់ទៀតថានៅទីនេះខ្ញុំគ្រាន់តែចែករំលែកមួយជ្រុងទេជូនបងប្អូនស្រីទាំងអស់គ្នាជាព័ត៌មានជាបំណិនពិធីបន្ថែមហើយមិនជំរុញលើកទៅចិត្តត្រូវតែជួញដូរត្រូវតែវិនិយោគនៅក្នុងទីផ្សារនេះទេបាទទាមទារឲ្យយើងសិក្សាស្វែងយល់ឲ្យវាច្បាស់សិនពីហានិភ័យឲ្យបានច្បាស់សិនបាទមុននឹងសម្រាប់ចាត់ការជួញដូរដើម្បីជាវាបង្ការពីការខាតបង់ណាមួយនៅក្នុងបាទទីផ្សារហិរញ្ញវត្ថុវាបកលក្ខណៈងាយស្រួលច្រើនខ្ញុំទទួលស្គាល់ថាវាបកលក្ខណៈងាយស្រួលច្រើនក៏ប៉ុន្តែក៏វាខាតលឿនទៅតាមនឹងដែរហើយវាអាចខាតធំធេងទៅតាមនឹងដែរអញ្ចឹងនៅតែជំរុញឬក៏បាទលើកទឹកចិត្តឲ្យបងប្អូនគ្នាសិក្សាពីបច្ចេកទេសនិងស្វែងយល់ពីវាឲ្យបានលម្អិតស៊ីជម្រៅបន្ថែមហើយយើងនឹងជួបគ្នានៅក្នុងថ្ងៃស្អែកបាទថ្ងៃស្អែកខ្ញុំធ្វើការបាទវាតម្លៃឲ្យបានស៊ីជម្រៅជាងនេះដើម្បីធ្វើការវិភាគបាទទៅលើស្ថានភាពទូទៅរួមទាំងមាសផងតើសម្រាប់ចិត្តទិញឬមួយក៏លក់ឬក៏រងចាំមើលសិនបាទសម្រាប់មាសហើយបើសិនជាយប់នេះទៅថ្ងៃស្អែកបាទសម្រាប់ចិត្តទិញគួរតែរងចាំមើលសិនហើយបាទនឹងសម្រាប់មាសឥឡូវហ្នឹងហើយថ្ងៃស្អែកយើងនឹងតាមដានមើលបន្ថែមទៀតបាទតាមដានមើលពីស្ពាបការបន្ថែមទៀតនិងវិភាគបន្ថែមទៀតជូនដល់បងប្អូនអរគ្នាបាទនៅទីនេះអញ្ចឹងខ្ញុំអរគុណប៉ុណ្ណឹងចុះសម្រាប់រាត្រីបាទថ្ងៃប្រហោះនេះឥឡូវម៉ោង 7:10 ហើយមានអ្នកចូលមើលច្រើនមែនតើថ្ងៃនេះជាងបាទ300អ្នកជាងបាទ400អ្នកហើយអរគុណមែនតើសម្រាប់បងប្អូនអរគ្នាសម្រាប់ការតេស្ត live វីដេអូថ្ងៃនេះវិលមកជួបបងប្អូនអរគ្នាវិញបន្ទាប់ពីបាត់មកអស់7សប្តាហ៍ហើយយើងនឹងបន្តបាទជជែកគ្នានៅទីនេះបានច្រើនហើយមិនតែខ្ញុំទេនៅទីនេះមានបងប្អូនមួយចំនួនដែលចេញជាមតិយោបល់អាចចូលរួមបានដូចជាមានមិនអញ្ចឹងមានបងពិការឬក៏បងប្អូនផ្សេងទៀតដែលមានព័ត៌មានអីអាចចូលរួមចែកម្លែកជាមតិយោបល់ទៅដើម្បីបានជាព័ត៌មានដល់អ្នកគ្នាព្រោះខ្ញុំតាមម្នាក់ឯងទីខ្លះប្រមូលមិនបានគ្រប់ជ្រុង 100% ទេក្រែងតែបងប្អូនដល់គ្នាមានព័ត៌មានថែមទៅយើងបាទចូលរួមមតិយោបល់ទៅហើយពេលល្ងាចបាទក៏ទៅនេដែរពេលខ្លះបើមិនធ្វើអីអូសទូរស័ព្ទបើមើលព័ត៌មានវិភាគឬក៏តាមដានវិទ្យុការទៅអញ្ចឹងយើងយកពេលមកចែកគ្នាបន្ថែមទៀតនៅទីនេះក៏ជ្រៀងល្អដែរហើយមួយវិញទៀតបងប្អូនអ្នកគ្នាអាចជួយ share ម្នាក់មួយបើសិនជាយល់ថាការចែកម្លែកទៅវាមានអត្ថប្រយោជន៍បាទជូនដល់បងប្អូនផ្សេងទៀតបាទដើម្បីឲ្យវិរិយដល់ទៅដល់បងប្អូនផ្សេងទៀតគាត់បានយកទៅមើលយកទៅប្រើប្រាស់និងតាមដានបន្ថែមផងអញ្ចឹងអរគុណប៉ុណ្ណឹងចុះបាទជាថ្មីម្ដងទៀតដែលជូនពរបងប្អូនទាំងគ្នាបាទទទួលបានផលប្រយោជន៍ពីការ live ចែកវីដេអូនៅទីនេះហើយយើងជួបគ្នានៅក្នុងថ្ងៃបន្តបាទរាត្រីសួស្តី